លោកម្លែងលោកអើយចំបីសិរីសោភ័ណ្ឌគុណមិនច្អន់មិនឆ្អែតភ្នែកសងថាមិនដែលឃើញសងស្រីស្រស់ដូចជាពីស្រីអូនគឺជាចំបីអើយសិរីសោភ័ណ្ឌណាពើអូននិយាយមិនត្រូវណែការពិតបងនៅកំឡងទេបងគឺជាកំឡងកំឡងមង្គលបុរីជាកំឡងកូនបីអើយបងហើយមៀងមេបងកំឡងមែនណាបងកំឡងមែនណាបើមិនជឿទេសួរតែគេទៅស្រីសួរអ្នកណាណាថ្លៃសួរអ្នកស្រុកប្រុសស្រីនៅមង្គលបុរីនេះណាអ្នកគេថាជួញចិត្តស្រួលចិត្តជាជាងជួញឆាយស្មាក់បងទៅឆោមឆាយអើយយើងស្រុកចិត្តគ្នាយើងនឹងរៀបការយើងនៅស្រុកចិត្តគ្នាកុំស្រឡាញ់អ្នកណាតែនៅស្រុកឆ្ងាយអីមែនហើយណាខ្លើយប្រមង្គលបុរីស្រីសេរីសោភ័ណ្ឌសំគ្នាណាគេថាជួញចិត្តស្រួលចិត្តជាជាងជួញឆាយស្មាក់បងទៅឆោមឆាយអើយយើងស្រុកចិត្តគ្នាបងដណ្ដឹងអូនតែប្រហមបងដណ្ដឹងអូនតែប្រហមយើងនឹងរៀបការយើងនៅស្រុកចិត្តគ្នាកុំស្រឡាញ់អ្នកណាដែលនៅស្រុកឆ្ងាយអីប្រុសមង្គលបុរីស្រីសិរីសោភ័ណ្ឌ